ប្រាជ្ញាចិត្តយ៉ាងមុតមាំក្នុងការបន្តនវានុវត្តន៍អភិវឌ្ឍលំនៅឋានប្រកបដោយគុណភាពប្រណិតភាពផាសុកភាពនិងបរិយាកាសរស់នៅសុខដុមរមនាឲ្យកាន់តែប្រសើរឡើងយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការជឿទុកចិត្តនិងគាំទ្រពីសំណាក់អតិថិជនទាំងអស់ដែលគាំទ្រមេកុងឡែនធ្វើឲ្យយើងខ្ញុំសម្រេចបានសមិទ្ធផលជោគជ័យជាបន្តបន្ទាប់បែបនេះមុនពេលបញ្ចប់ខ្ញុំសូមគោរពជូនពរឯកឧត្តមបណ្ឌិតឯកឧត្តមរដ្ឋមន្ត្រីអ្នកអង្គការលោកអង្គការឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាជាភ្ញៀវកិត្តិយសទាំងអស់មានសុខភាពល្អនិងទទួលបានជោគជ័យគ្រប់ភារកិច្ចនៅក្នុងឱកាសដ៏វិសេសវិសាលនេះខ្ញុំសូមអបអរសាទរចំពោះជោគជ័យនិងសមិទ្ធផលរីកចម្រើនរបស់ក្រុមហ៊ុនដែលពិតជាកើតឡើងពីការខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំនិងកម្មករនិយោជិតគ្រប់ជាន់ថ្នាក់ក្នុងការផ្ដល់ជូនអតិថិជននៅការរស់នៅបែបថ្មីទំនើបផាសុកភាពស៊ីវិល័យនិងសុវត្ថិភាពខ្ញុំនឹងធ្វើការរាប់ថយក្រោយជូនសូមយកដៃទៅប៉ះ touch screen នៅខាងមុខ3 2 1បុរីមេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ